មនុស្សដែលឯកាបំផុត គឺជាមនុស្សដែលមានទឹកចិត្តល្អបំផុតមនុស្សដែលលំបាកចិត្តបំផុត គឺជាមនុស្សដែលមានស្នាមញញឹមស្រស់ស្រាយបំផុតមនុស្សដែលជួបរឿងរ៉ាវឈឺចាប់នៅក្នុងជីវិតខ្លាំងបំផុត គឺជាមនុស្សដែលមានទឹកចិត្តល្អបំផុតហើយសំណួរសួរថាហេតុអីគឺដោយសារតែគាត់មិនចង់ឲ្យមនុស្សជុំវិញខ្លួនរបស់គាត់ជួបរឿងរ៉ាវដូចគាត់នោះទេគាត់ចង់ឲ្យមនុស្សជុំវិញខ្លួនរបស់គាត់ជួបតែរឿងល្អគាត់ចង់ឲ្យមនុស្សជុំវិញខ្លួនរបស់គាត់សប្បាយចិត្តគ្រប់ពេលវេលាព្រោះគាត់ដឹងថាបទពិសោធន៍នៃការឈឺចាប់ភាពឯកាភាពខ្មៅងងឹតនៅក្នុងជីវិតវាលំបាកប៉ុណ្ណាអញ្ចឹងគាត់អត់ចង់ឲ្យអ្នកដទៃលំបាកដូចគាត់នោះទេដូច្នេះបើសិនជាបងប្អូនឃើញអ្នកដទៃគាត់ចិត្តល្អគាត់ញញឹមច្រើនគាត់ធ្វើរឿងល្អច្រើនគាត់មានបេះដូងល្អគាត់ធ្វើបុណ្យច្រើនគាត់ធ្វើទង្វើល្អច្រើនមិនមែនមានន័យថាជីវិតរបស់គាត់សុទ្ធតែជួបរឿងល្អទេអាចជីវិតរបស់គាត់ជួបរឿងឈឺចាប់បំផុតអាចជីវិតរបស់គាត់ជួបរឿងឯកាបំផុតអាចជីវិតរបស់គាត់ជួបរឿងរ៉ាវលំបាកដែលយើងមិនអាចនឹកស្មានដល់នោះទេខ្ញុំស្គាល់គ្នាយើងនេះក៏ដោយសារតែតាមរយៈបណ្ដាញសង្គមនិងកេរ្តិ៍ឈ្មោះតែគ្នាយើងបានរក្សាក៏ដូចជាបានបង្កើតឡើងในពេលកន្លងមកដែរបើសិនជាត្រូវការទូរស័ព្ទត្រូវការកុំព្យូទ័រមាននិយាយទៅបរិក្ខារអេឡិចត្រូនិកច្រើនអាចមកគ្នាយើងបានដូច្នេះបើសិនជាមាននរណាម្នាក់ធ្វើរឿងល្អដាក់យើងអញញឹមដាក់យើងលើកលែងទោសអធ្យាស្រ័យឲ្យយើងអរគុណគាត់ទៅហើយត្រូវចាំរឿងមួយថាបុគ្គលទាំងអស់នោះប្រហែលជាមិនសុទ្ធតែជួបរឿងល្អដូចអ្វីដែលយើងគិតនោះទេអញ្ចឹងចូលយើងទាំងអស់គ្នាចូលបងប្អូនទាំងអស់គ្នាកុំប្រៀបធៀបជីវិតរបស់យើងជាមួយអ្នកដទៃដែលគេល្អជាងយើងគេមានលុយឡានឋានៈតួនាទីខ្ពង់ខ្ពស់ជាងយើងឲ្យសោះព្រោះបងប្អូនអត់ដឹងទេថាបុគ្គលម្នាក់ហ្នឹងមានរឿងអីខ្លះនៅខាងក្រោយខ្នងរបស់គាត់អរគុណបងប្អូនជម្រាបលា។